ខ្លោចបងភ្លើងខ្លាំងហ្នឹងហើយអត់មានធុងមកអត់ទេហើយណាបាយខ្លាំងទេក៏អត់ទេហើយណាអត់បាច់អត់សែងបាយទេក៏មួយធុងទេហើយណាអត់វាថែមទៅសើយើងកិនស្រាប់កិនអត់យើងកិនដាក់ទូទឹកកកពេលស្មានតានេះធ្វើចឹងណាយើងស្មានតែចាក់លើភ្លើងអត់ទេដាក់ភ្លើង Đây mà khát mến cho mặt bắt chăng món ô bây giờ bỏ màn lấy nó ngay Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.